សូមជម្រាបសួរប្រិយមិត្តទីរបាទខាងនេះខ្ញុំបាទពង wei អរំអលរុស្រីនិងកញ្ញាប៉ុនៗមួយក្រុមជាតម្ពាំងស្នោសិរីទីនឹងរលឹកបាទហើយនេះខ្ញុំបាទពង wei អរំមោទស្សនាឆ្វេងយល់អំពីប្រាសាទបាទព្រះខ័នបាទហើយនេះខ្ញុំបាទពងប្រត់ជារូបភាពទីខាងកាត់នៅប្រាសាទព្រះខ័នបាទសម្រាបបាទ ប្រាសាទព្រះកាន់តាកសសសិសោតបិក្រុបអាចារ្យអូកយើងដឹងថាប្រាសាទនេះត្រូវបានកសាងនៅក្នុងរាជពុទ្ធាចារ្យពរមៈទី7នៅចន្លោះគឺសក្ការជ1191ឧទិសចម្ពោះពុទ្ធសាសនាអាចារ្យវិទមហាយានហើយនឹងឧទិដ្ឋ្វាយចម្ពោះព្រះបេតារបស់ព្រះអង្គ តែមានប្រណិមថាប្របាទព្រះនន្ទ្រិករមៈទេវទី2ប្រាសាទនេះតែគឺជាប្រាសាទមួយតែមានរចនាប័ត្រទូចបាយ័នប៉ុន្តែលក្ខណៈខុសខ្លាំងត្រង់ pl ង់ប្រាសាទព្រះខ័ននេះគឺមិនមាន pl ង់ទ្វារមិនមានព្រះព្រំមុខ4ទេប៉ុន្តែគឺឃើញសសរគោមដែលឆ្លាក់ដោយរូបព្រពតបរមករទាំង4ជ្រុងហើយនឹង មានចម្លាក់តោបទបុរជុំអញ្ចឹងទៅរស្សីនៅកញ្ញាចង់ដឹងថាប្រាសាទព្រះខ័ននេះមានអ្វីទស្សនាបន្តទៀតសូមអញ្ជើញតាមដានជាមួយលោកសុនបាទបណ្ដឹងធានវិក្កយបិពិសេសចំនួនទី9ព្រះវិសាសគណែបសាថៃដូចបន្តទៅបាទសូមគ្រប់អញ្ជើញបាទហើយលោកនឹងមកអានេះគឺជាសសរគោមថាមានដាក់តំកល់ អឺតតែមានវិញយើងអាចទៅនិយាយបានថានៅសាសនាគមនេះមានចម្លាក់ប្រពុតបដិមាបាទក្នុងគងសមាធិក៏បន្តតែយាយគួរសោស្ដាយភាសាកតាផ្សេងៗនៅសម័យបុរាណបានដោយព្រះហសតទីកាលោកមុនសោជិមគាត់ទៅព្រះហសតក្រោយក៏ងាកមកគោរពនៅសាសនាហិណ្ឌូ ឬផ្នែកតែនយមថាសាសនាព្រាមបាទក៏បានបំផានចម្លាក់ពុទ្ធបរមករចេញបាទចំនួនមកវិញនៅសេវលឹងបាទចាំតែក៏សុំជើញទស្សនាបន្តបាទយើងឃើញថាបាទសាសននេះគឺមានលក្ខណៈបាទដូចជាសីមាដែរក៏ប៉ុន្តែមិនមែនជាសីមាទេបាទទៅប្រព្រឹត្តអី ឯកសារកើតឃើញអមមានបាទចម្លាក់ទាំងចម្លាក់តោបាទតោនៅខាងក្រោមទាំង4ទិសដែរបាទហើយគាត់ឲ្យអស្ចារ្យបាទអស់រូបស្រីនៅកញ្ញាពាក្យរបស់តោខ្មែរយើងបាន .com កសាងនៅគេដល់មហាសាលនេះដោយកំពុងញើសឈាមអត់មិនមែនកាត់ឡើងដោយការជប់ ការនិមិត្តរបស់អឺមនុស្សស្ម័យយើងបច្ចុប្បន្នដែលយល់ឃើញខ្លះៗថាអាចជាទេវតាជប់ជិឥនជប់ឬក៏ប្រើសិលមុនអាកុំចឹងទេបាទហើយតាមការសិក្សាឆ្វេងយល់អំពីអឺប្រវត្តិសាស្ត្រនៅសាលាចារឹករបស់លោកបណ្ឌិតសាស្ត្រាចារ្យផ្នែក វត្តសិលាចារឹកដែលបុរាណរបស់វៀតណាមឫប្រវត្តិសាស្ត្រផ្សេងៗគឺបានកំណត់ប្រែចែងអំពីផ្ទាំងសិលាចារឹករបស់ប្រាសាទប្រខ័ននេះគឺជាប្រាសាទទួយដែលមានខ្លឹមសារអស្ចារបាទដែលជារៀបដែលមានរជ្ជបិតរបស់ប្រិបាតជ័យយល់បានទី7ដែលមានបរិញមថាព្រះអង្គម្ចាស់វីរៈកុមារដែលជារជ្ជបិតរបស់ប្រិបាតជ័យម៉ាទី7ជានិពន្ធសិលាចារឹក នៅប្រាសាទប្រខ័ននេះគេរកឃើញថាប្រាសាទប្រខ័ននេះគឺមានសិលាចារឹកលេខ908បាទការកា908ដែលនាយករៃរ៉ាប់អំពីបាទទីក្រុងបាទបូរាណរបស់ពិបត្តិស្មានទីអំពីដែលមានដាក់តម្កល់នៅបាទព្រឹត្តិជ័យវីពុតធម្មមហានេតចំនួន27ក្រងនៅសម័យបូរាណបាទយើងសង្កេតឃើញថាបច្ចុប្បន្ននេះ ហើយខ្ញុំເຄີຍសិក្សាឆ្វេងយល់ឆ្វេងនៅប្រទេសថៃដែលជាអតីតអណាចក្រខ្មែរបូរានខ្ញុំເຄີຍនៅខេត្តកិច្ចនាបូរីដែលមានទីក្រុងមួយហៅថាទីក្រុងសិមハបុរៈតាមប្រសាទក្រុងតោនោះមានចរិចចរិចចរិចជាក្រុងសេដ្ឋកិច្ចមួយสม័យបូរានដែលមានប្រាសាទនៅទីនោះបាទប្រាសាទក្រុងតោបាទថៃហៅមឿងសិង្ហបាទ បន្ទាប់មកទៀតខ្ញុំឃើញនៅទីក្រុងមួយទៀតគឺទីក្រុងរាជបុរីបាទស្ថិតនៅភេតបែកខាងខាងជើងនៃបាទនៃខេត្តជលចនាបុរីហើយមកតបទៀតខ្ញុំឃើញនៅទីក្រុងមួយទៀតវិជរៈបុរៈបាទគឺទីក្រុងស្ថិតនៅខេត្តបិជ្ជបុរីបច្ចុប្បន្នបាទឥឡូវ បន្ទាប់មកទៀតតាមសេចក្តីលាចរចា908ហ្នឹងគឺបានបរាយបាទអំពីក្រុងនៅសកុទ័យក្រុងនៅកូរិជសីមារាជប្ស័តភិម័យចេដំបាទវិម័យបូរៈហ្នឹងបាទហើយនឹងផ្សេងផ្សេងទៀតបាទអញ្ចឹងទេកランគីមនីយគមយើងអាចទៅថាផ្លូវហើយវេបូរានបាទចេញពីក្រុងកោចំពោះតើភិម័យហ្នឹង អ្នកឃើញមានជៀបមនធិគមដូចជាស្ពៀនបូរានបាទចេញពីក្រង់កងរិចស្និអង្គរស្ពុះទៅភិមែនឹងឃើញមានស្ពៀនបូរានចំនួន22កន្លែងបាទស្ពៀនដែលវែងយ៉ាងគេគឺស្ពៀនទොមបាទអញ្ចឹងទៅលោកស្រីអញ្ជើញទស្សនានៅរូបភាពដូចខ្ញុំបាទថតបន្តទៀតគឺបាទខាងនេះគឺសេះសល់រោគប្រពុតបាក់តេមអំបុយតោះសោះស្អាតបាទក្នុងកើតបាទនេះ ពុទ្ធបរមារត្រង់គង់សមាធិតែម្ដងបាទហើយក៏សល់មួយប៉ុណ្ណឹងបាទជួយផ្សំបងប្អូនចើញទស្សនានៅទស្សនីយភាពនៃពុទ្ធបរមារដែលសិស្សសល់ហើយនឹងសោះគុំហើយខាងនេះគឺជាខ្លងទ្វីកគំការតនឹងអឺរៀបអំពី ចុម្លាក់បដមាយាកបាទទេវតាមិនតែប្រកេះទៅបានបាត់អស់ទៅហើយបាទហើយខ្លងស្វីកងកើតនេះមានកម្ពូលលេខ3បាទកម្ពូល3ចម្លាក់ដែរហើយជាងហើយនៅកម្ពូលកបទៅដៃចម្លាក់ពុទ្ធសមាកោហើយនៅមានចម្លាក់ក្រុតបាទឫស្រីបានឃើញហើយចម្លាក់ក្រុត បាទគាត់បាទដោះស្រោស្អាតបាទរែងយឺយឺបន្តិចបាទបាទនេះគឺជាបាទអឺរុកស្រមោលក្នុងคลองទ្វារនៃប្រាសាទប្រខ័ណ្ឌតែម្ដងទិសខងកាត់បាទហើយក៏មានស្ដាច់គុត់ដោះស្រោស្អាតទៅទៀតបាទហើយវីដេអូឃ្លីបនេះខ្ញុំបើសុំផ្សាយជូនបាទ បងប្អូនជាទីមេត្រីអអដែលមិនទាន់មានឱកាសនឹងពេលវេលាគ្រប់កັນមកទស្សនាសិក្សាឆ្វេងយល់អំពីសាដៃបូរាណរបស់ខ្មែរយើងក៏សូមអញ្ជើញទស្សនាជីវិតវីដេអូនេះចាំបានបរិយាយផ្ទាល់តែម្ដងមិនបានចូលសម្លេងខាងក្រៅទេក៏សូមអញ្ជើញស្ដាប់នៅអាតន័យក្រុមសានៅប្រាសាទប្រខ័ននេះបាទ ប្រាសាទកាន់នេះដែរគឺមានអឺបាទកំពែងព័ទ្ធជុំវិញទៅស្មៅបីក្រៀមតែមានបណ្តោយពីការទៅលិច1000ម៉ែត្រទៅជើងទៅស្ប ung ប្រហែល700ម៉ែត្រហើយក៏ជាប្រាសាទមួយដែលមានចំណម្លាក់បរិមាណកុដដ៏ធំបាទប្រជា30 25ម៉ែត្រមានគ្រុតមួយបាទបាទចឹងទៅកសុំ ចាប់ video clip ទៅបណ្ណេះបាទចាំនឹងថតទពី2ទៀតបាទនេះគឺវគ្គ1បាទសូមអរគុណនិងអរប្រកុសបាទ